ហើយចង់ឲ្យបងប្អូនមួយចំនួនដឹងថាគ្មានភាពជោគជ័យណាមួយដែលបានមកស្រួលបែបនេះនោះទេថ្ងៃហ្នឹងខ្ញុំបានស្ដាប់ពួកខាងអ្នកប្រោកអ្នកប្រាជ្ញបោកប្រាស់តតគ្នាជាពិសេសបោកប្រាស់កូនអ្នកស្រែកូនអ្នកកំសត់អត់ឃ្លានដែលគ្នាមកទីក្រុងដើម្បីបានរៀនសូត្រនយោបាយបំភុំបំផលគ្នាដើម្បីឲ្យគ្នាហ្នឹងចូលលក់ផលិតផលចូលធ្វើសមាជិកតតគ្នាដើម្បី ខ្លាយទៅជាមនុស្សជោគជ័យគេនិយាយភាសាជោគជ័យនៅត្រឹមរយៈពេល2ឆ្នាំមានផ្ទះមានឡានជំរាបបងប្អូនអីត្រង់ថ្ងៃមិញហ្នឹងគឺខ្ញុំអង្គុយនៅក្នុងហាងកោវខ្ញុំថាទៅអ្នកម្ញអ្នកហ្នឹងអូយទៅខ្ញុំទៅទៅខ្ញុំថាបោគេដល់ណាបោគេដល់ណាខ្ញុំអង្គុយផឹកកាពុជាណូផឹកអត់ចោលទេបងប្អូនខ្ញុំផឹកអត់ចោលដែរតែខ្ញុំខ្ញុំវាស្គិញខ្ញុំវាជ្រក់ខ្ញុំវាឆិញ ហើយខ្ញុំគណាញ់មនុស្សបែបហ្នឹងឲ្យសំដីគេនិយាយចេះមកខ្ញុំថាអូអានេះបោក100%មនុស្សស្រីបងប្អូនឲ្យគេធ្វើខ្លួនគេគេអង្គុយនៅក្នុងហាងកាហ្វេខ្ញុំស្មាតទៅកុំប្រកាន់ខ្ញុំតែខ្ញុំអាណិតស្អាបខ្ញុំនិយាយនិយាយរឿងហ្នឹងឲ្យស្ដាប់បងប្អូន នៅថ្ងៃហ្នឹងគឺម៉ោងរសៀលបន្តិចខ្ញុំចូលទៅអង្គុយនៅហាងកាហ្វេមួយកន្លែងហាងកាហ្វេហើយខ្ញុំឃើញមាននារីម្នាក់ហ្នឹងគឺគាត់អង្គុយនៅហ្នឹងមកស្ទុះក្រោយមកស្រាប់តែឃើញមានយុវតីវ័យក្មេង២រូបដែលមើលដំណើរដំណងការឆ្លៀកពាក់របស់ពួកគាត់គឺដោយជីអ្នកខេតដល់ពេលចូលមកអង្គុយខ្ញុំក៏អត់ដឹងទេតាមពិតខ្ញុំអង្គុយញ៉ាំកាហ្វេចាំប្រពន្ធខ្ញុំទេ ដល់ពេលខ្ញុំអង្គុយស្랍តែនៅក្បែរនឹងគេនិយាយគ្នាហើយសាអភ័យទោសខ្ញុំអត់មានទំនងស្ដាប់ទេប៉ុន្តែគេនិយាយលឺលឺពេកដល់ពេលគេនិយាយលឺលឺពេកធ្វើឲ្យខ្ញុំស្ដាប់ដឹងថាអូម្នាក់នេះកំពុងតែព្យាយាមបោកយុវតីខ្មែរបោកយុវតីក្រៃក្រលដែលគ្នាមកពីស្រុកស្រាយណោះពេលអញ្ចឹងខ្ញុំនៅឃើញអញយប់នោះអញដាក់ឡាយមួយសិនដើម្បីកុំឲ្យពួកល្ងងគុំឲ្យបងប្អូនអស់ឯងនេះល្ងងពេកកុំឲ្យល្ងងពេកបងប្អូនជាទីស្លាយ ល្ងងកេនិយាយរឿងអីកេនិយាយគឺគាត់ទៅចាប់ផ្ដើមប្រតិបត្តិទៅអާអូខេជំរាបសួរសុស្ដីខ្ញុំមិនមានពេលច្រើនទេខ្ញុំមានពេលត្រឹម15នាទីអញ្ចឹងល្អហើយបងប្អូនអាយុប្រមាណហើយបងប្អូនឈ្មោះអីបងប្អូនឯណាមកខ្ញុំស្ដាប់សំដីសំដៅមកថាយាយប៉ែនេះមានបំណងអីហ្មងខ្ញុំឃើញមនុស្សស្រីហ្នឹងគឺចូលទៅខ្ញុំថាដល់ពេលគេតាណាត្នងគឺម៉ែមែនបងប្អូនពួក marketing network ពួក marketing network ហ្នឹងគឺ មានម្នាក់ស្រីហ្នឹងគឺណែននំហើយម្នាក់ម្នាក់ដែលនឹងគួយចាំហ្នឹងគេនិយាយថាអូនេះម្នាក់នេះឈ្មោះកនេះបាននាំម្នាក់បងនេះមកអរគុណថ្ងៃហ្នឹងបងអូនមានសំណាងបងអូនជួបបងអូនមានសំណាងបងអូននឹងយល់ដឹងពីបបពិសោធន៍នៃការងាររុកស៊ីគឺជាអាជីវកម្មមួយប៉ិបប្រកបជាស្ដែងធ្វើសមាជិកហើយចូលកម្មវិធីចាប់រង្វាន់ហើយធ្វើកម្មវិធីខ្លាយជាអ្នកមានត្រឹមរយៈពេលមួយឆ្នាំពីរឆ្នាំហើយសំដីសំដៅគេបងអូន ថាខ្ញុំស្ដាប់ហើយថាខ្ញុំជ្រញអើយជ្រញខ្ញុំថា hate away hate away បានជាបងឯងជាមនុស្សស្រីដែលមានសម្រោស្អាតបានដែរជិះអ្នកមើលទៅអឺស្ដាប់អត់បានទេបងប្អូនប្រុសអឺមិនចឹងអូនចូលស្ដាប់តិចមើលបាទបាទអរខ្ញុំជឿចិត្តនៅពេលដែលខ្ញុំឃើញចឹងខ្ញុំជឿចិត្តណាស់បងប្អូនខ្ញុំអង្គុយ ដល់ពេលខ្ញុំជិះចាត់ពេកខ្ញុំដឹងថាម្នាក់នេះកំពុងតែព្យាយាមអឺកំពុងតែព្យាយាមអូស្ទាញកំពុងតែព្យាយាមអូស្ទាញក្មេងស្រីដែលមកពីស្រែហ្នឹងដោយនិយាយលក្ខណៈអួតសំញែងទាំងខ្លួនគាត់ហ្នឹងអត់តើមានអីផងហ្នឹងហេះអួតសំញែងអញ្ចឹងទៅខ្ញុំវាជិះចាត់ពេកជិះចាត់ខ្ញុំថាអា ខ្ញុំថាហេតុអីបានជាអ្នកឯងមកនិយាយបោកកូនក្មេងមកពីខេតនៅក្នុងហាងកាហ្វេរបស់តំណើបមួយហើយនិយាយសំដីពុកែណាស់អាពួកហ្នឹងគឺពុកែមែនតើខ្ញុំសរសើរហ្មងសំដីសំដៅវាគឺល្អមែនតើនិយាយចេញមកគឺពិរោះស្ដាប់មែនតើនិយាយចេញមករំភើបមែនតើហាហើយបកខ្មុំគ្នាឲ្យមានសម្ពាធនិយាយគឺដកចិត្តរួចទេពុកែណាស់ពួកអ្នកឯងពុកែណាស់ពួកអ្នកឯងកើតមកពីកូនអ្នកស្រែដូចគ្នា សំលេងដាច់ដាច់ចុះមានបាច់ដាច់ដែរអត់អីអ្នកឯងកូនអ្នកស្រែមករៀននៅទីក្រុងអ្នកឯងអត់អឺអឺស្ដាប់បានធម្មតាទេបងអូខេពួកអ្នកឯងពូកាយខ្លាំងណាស់ពួកអ្នកឯងពូកាយបោកកូនអ្នកស្រែគ្នាឯងបោកអ្នកដែលមិនសូវមានចំណេះដឹងបោកអ្នកដែលគ្នាមកនេះបំណងប្រាថ្នាចង់រោគកាងារធ្វើចង់រៀនចង់សូតដើម្បី ສິກໃດລົມປັງຖ້າໃນບ້ານອະນາຄົດຮົງຮື່ງປន្តែແນ່ឯងຄົຄືນນະພວກເນມາກາທິ້ງເນັດເວີກມາຈໍານວນບາສັ້ນຈິເຄີງວິດີໂອຂ້ອຍມໃຫ້ພວກແນ່ឯងບາປະກັນທຶນນະຂ້ອຍຍົມກ່ອນຕາລືສົງໄສສົງໄສບໍແນ່ឯងສົງໄສສົງໄສແບບນັ້ນຂ້ອຍລືຕັ້ງពី15ឆ្នាំមុនສົມຕິ15ឆ្នាំອີ່ເໝືອນຫັ້ນນີ້12ឆ្នាំមុន13ឆ្នាំមុនຂ້ອຍລືອອກហើយ ដល់២13ឆ្នាំមុនខ្ញុំក៏ធ្លាប់ត្រូវបានគេបោកដែរតែបោករិនសក្កិរតបានតែមួយថ្ងៃគត់ពួកអ្នកហៅឲ្យទៅចូលរួមជាមួយនឹងក្រុមហ៊ុនបោកកញ្ចប់នេះកញ្ចប់នោះដោយមានបំណងនិយាយភាសាថាហ្អែងធ្លាប់មានសេចក្តីរំពឹងថាហ្អែងនឹងជោគជ័យក្នុងរយៈពេល5ឆ្នាំទៀតទេ2ឆ្នាំទៀតឯងធ្លាប់ប្អូនឯងធ្លាប់គិតថាតើប្អូនឯងនឹងចង់បានភាពជោគជ័យចង់មានឡានចង់មានផ្ទះ គាត់ខ្លួននៅរយៈពេល2ឆ្នាំទៀតខ្ញុំថាបើសិនជាខ្ញុំកាត់សម្ដីនឹងបានវិញខ្ញុំថាវាមិនអាចឆ្កែទេអ្នកឯងនិយាយបោកគេអ្នកឯងនឹងមានស្អីនៅក្នុងខ្លួនតទៅហើយខ្ញុំເຄີຍទាំងខ្ញុំឈឺចាប់នៅក្នុងនាមជាជាបញ្ញវ័នមួយរੂកក្នុងនាមជាម្ចាស់ក្រុមហ៊ុនមួយរੂកដែលខ្ញុំស្គាល់ច្បាស់ណាស់ថាការងាររោគស៊ីវីលំបាកវេទនាបែបណាតែអ្នកឯងយកលុយកញ្ចប់20 30 40ដុល្លារ50 60ដុល្លារយកទៅបង់ចូលជាសមាជិកតតគ្នា អ្នកដែលនិយាយតាក់ទៀងគឺរឿងមួយប៉ុន្តែអ្នកដែលអូសទាញគេឲ្យចូលមកខ្លួនពួកអ្នកឯងបាបកម្មធ្ងន់ណាស់ពួកអ្នកឯងកំពុងតែទាញគ្នាតែកំពុងតែក្រៃក្រោវេទនាអត់អត់ខ្វះចំណេះដឹងហើយពួកអ្នកឯងធ្វើបាបគ្នាទៀតហើយពួកអ្នកឯងប្រើឡើងនិយាយភាសាសុទ្ធតែចូលទៅក្នុងហាងកាហ្វេទំនើបសុទ្ធតែនិយាយឡើងសុទ្ធតែចូលកម្មវិធីនៅក្នុងសន្តាគមផ្កាយ5ពួកអ្នកឯងខ្ញុំក៏ត្រាទុកទាំងអស់ បើសិនជាថតរូបគេអត់ខុសច្បាប់ខ្ញុំថតរូបពូនឯងនឹងទៀតហើយខ្ញុំនឹងថតរូបក្មេងស្រីនឹងប្រហែលនឹងទៀតហើយខ្ញុំនឹងសម្លឹងមើលថាតើ២ឆ្នាំទៀតពួកបងប្អូនអស់គ្នាឯងដែលមកអង្គុយស្ដាប់គេចំហមាត់នឹងថាតើបងប្អូនឯងជោគជ័យកម្រិតណាបងប្អូនជាទីស្រឡាញ់បងនយ័យថ្ងៃនេះដោយសារបងធ្លាប់ឆ្លងកាត់បងធ្លាប់ឆ្លងកាត់កាលពីបងនៅរៀនថ្នាក់វិទ្យាល័យថ្នាក់ទី10ថ្នាក់ទី11មានពួក marketing network ដូចគ្នាអ៊ីចឹង ទៅនិយាយឲ្យសំដីគេសំដីសម្ដៅគេពីរោះណាអូនគេចង់ចូលអាត្រែតចូលនិវត្តត្រឹមអាយុ35ឆ្នាំ40ឆ្នាំគេចង់ដើរទៅដល់ឌូបៃគេចង់មានឡាន Lamborghini ជីះនៅក្នុងរយៈពេលត្រឹម5 6ឆ្នាំ10ឆ្នាំហើយគេប្រាថ្នាពាក្យថាអូនធ្លាប់ចង់ជួបមានបំងចង់ជោគជ័យទេបងអូនចង់ធ្លាប់ធ្វើដំណើរទៅកាន់ទូតទាំងពិភពលោកឲ្យគណៈដែលលួយអូនហៅចូលទេភាសានេះគឺជាភាសាបោកប្រាស់ថោកទាបជាទីបំផុតនៅក្នុងជាមនុស្សជាតិ សម្បីតែនៅក្នុងចំណាត់ការផ្លូវច្បាប់ក៏គេអត់អោយមានការលូកតតោគ្នាជាបណ្ដាញ network ចឹងដែរសំបីតែនៅក្នុងពាណិជ្ជកម្មការចុះបញ្ជីពាណិជ្ជកម្មចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មការដាក់លក្ខខណ្ឌនៅក្រសួងសុខាភិបាលក៏គេអត់អោយមានការបង្កើត marketing network ចឹងដែរប៉ុន្តែថ្ងៃនេះខ្ញុំក្តុកក្តួលមែនទែនដែលខ្ញុំចូលទៅអង្គុយនៅហ្វឹកកាហ្វេនៅក្នុងហាងកាហ្វេហើយខ្ញុំស្ដាប់ហើយខ្ញុំណូត គេឃើញខ្ញុំហើយប្រហែលជាគេគិតថាខ្ញុំប្រហែលជាកំពុងតែចាប់អារម្មណ៍ទៅលើសម្តីសំដៅទៅលើគេនិយាយខ្ញុំអង្គុយគេហ្នឹងខ្ញុំអង្គុយហើយខ្ញុំផ្ទៀងស្ដាប់ធម្មតាប៉ុន្តែមាននរណាបងប្អូនគេនិយាយលឺៗដើម្បីឲ្យខ្ញុំលឺដើម្បីឲ្យគេដើម្បីឲ្យខ្ញុំនឹងមានអារម្មណ៍ថាវ៉ាវអើកាហើយទៅពិតជាល្អបងប្អូនជាទីស្រឡាញ់ គ្មានការងារណាគ្មានចំនួនណាដែលងាយស្រួលដល់ម្លឹងនោះទេបើសិនជាពួកគេពិតជាអ្នកជោគជ័យពិតជានាំប្អូនទៅរោគភៀកជោគជ័យមែនពួកគេនាំជីដូនជីតាម៉ែឪបងប្អូនជីដូនជីតូពូតាតាតេតតមកពុជពងគេគេយកទៅអស់ហើយគេមិនមែនមកនិយាយដាក់ប្អូនខ្ទៀបទឹកមាត់សាច់ពេញមាត់ប្អូនហើយប្អូននៅតែញញឹមដាក់គេហើយគេអោយប្អូនបងលុយនោះទេបងប្អូនជាទីស្រឡាញ់ឈប់ល្ងងទៅ តើឈប់លងងបានដែរឬទេឈប់លងងបានដែរឬទេបើមិនចេះទេឆាតមកเพจបងសុក្រិតបងសុក្រិតណែនាំថាតើប្អូនគួរធ្វើដូចម្ដេចដើម្បីកុំឲ្យអនាគតកូនអ្នកស្រែកូនអ្នកលងងកូនអ្នកអត់ដោយយើងនេះវាត្រូវរងគ្រោះដោយសារការបោកប្រាស់របស់អ្នកតន្ត្រីហើយអ្នកតន្ត្រីដែលគេបោកប្រាស់ហ្នឹងមិនមែនជាកូនអ្នកមានទេគឺជាកូនអ្នកស្រែដូចគ្នាដែលមានចិត្តលោភលន់ថោកទាបចង់កេងចំណាញ់ដឹងថាអាហ្នឹងគឺបារាជ័យហើយ ដឹងថាអានឹងបរាជ័យហើយនៅតែអស់ទាញគ្នាដើម្បីអាត្មានយមផលប្រជាតោះខ្លួនតើនេះគឺជាតង្វើមួយដែលបងប្អូនគួរធ្វើដែរទេនៅក្នុងនាមជាយុវជនប៉ិតណាស់ marketing network ប្រទេសណាក៏មានដែរប្រទេសកម្ពុជាយើងនៅក្មេងខ្ចីប៉ុន្តែខ្ញុំបានស្គាល់ marketing network នេះតាំងពី12-13ឆ្នាំមុន គេអស់ទាញខ្ញុំគេនិយាយពីនោះណាគេចង់ឲ្យខ្ញុំនឹងទៅលក់ផលិតផលបងលុយលក់ផលិតផលឲ្យគេដល់មិនកាត់កញ្ចប់ផលិតផលនឹងหายយកទៅលក់តតគ្នាហែកហួរលក់ឲ្យតបងប្អូនឯងនឹងឯងបងប្អូនខ្ញុំដល់ពេកគេបោកអ្នកខ្សែបោកអបោកអ្នកក្រងលែងបានគេទៅបោកអ្នកខ្សែមាន comment ឲ្យមាន comment ឲ្យបងប្អូន screenshot comment ឲ្យយកទៅដេកពិចារណាទៅថាឈប់ល្ងងងបានទេរិនសុក្រិតសុំ កាន់នឹងអននិយាយលក់សបុទេប៉ុន្តែបើសិនជាចង់ដឹងថាតើចំនួនវាលម្បាក់បបណ្ណាឆាតសួរបងសក្កិរតកាងាររកស៊ីមិនស្រួលដោយអ្វីដែលកញ្ញានិយាយបោកប្រាស់បងប្អូននោះទេបងប្អូនជាទីស្រឡាញ់ខ្ញុំនិយាយខ្ញុំក្តោចក្ដួលខ្ញុំខ្ញុំអាណិតកូនអ្នកស្រែខ្ញុំអាណិតកូនគ្នាដែលអត់គ្នាដែលល្ងងមកទីក្រុងចង់បានថាវិការមកទីក្រុងចង់ប្រាថ្នាដើម្បីបានការងារធ្វើដើម្បីយកទៅអួតអ្នកស្រែយកទៅអួតពងបដាយនៅស្រុក ខ្ញុំធ្លាប់ហើយបងចាញ់បោកគេអស់ចិត្ត1000ដុល្លារជោគជ័យសំដែងទេខ្ញុំក្តោចក្ដួលណាខ្ញុំស្ដាប់ហើយអាកំហឹងនៅក្នុងខ្លួនរបស់ខ្ញុំហ្នឹងស្មាតូចបើមិនជ័យវាយមនុស្សអត់ខុសច្បាប់ខ្ញុំវាយហ្មងខ្ញុំអួយផឹកកាហ្វេខ្ញុំផឹកអត់ចូលណាខ្ញុំញ័រខ្លួនហ្មងខ្ញុំថាអ៊ឺអញស្គីតថ្មិញអញ្ចឹងស្ដាប់គេនិយាយហើយឲ្យភាសាសំដីសំដៅ when និយាយនឹងវាអស់ចាណាស់វាអស់ចាមែនតែម្ដងស្ដាប់ហើយគឺថាអូយអញសមកសម័យដូចមនុស្សញៀនឆ្នាំដូចមនុស្សហិតកាវអញ្ចឹងហ่ะចាប់ផ្កាយចាប់អូយស្ដាប់គេហើយអញរំភើបញ័រញ័រគំស្គួតពេកឲ្យខ្ញុំជេរអញ្ចឹងមួយម៉ាត់ទៅគំគំឲ្យខ្ញុំបាបបើបងប្អូនបងឯងគិតថាការងាររោគស៊ីភាពជោគជ័យវាស្រួលដូចមាត់ពួកអ្នកទាំងអស់នឹងមិនមែន បងប្អូនឯងទៅសួរសាវតាម្នាក់នឹងទៅមានស្អីខ្លះហើយនៅក្នុងខ្លួនមានឡានស្អីគេបងប្អូនមួយចំនួនដឹងទេឡានមួយចំនួនគេឲ្យខ្ជិះជីដើម្បីធ្វើសម្ញាញដើម្បីតេតទួយមនុស្សមនុស្សលោបមនុស្សលងងលងងដោយបងប្អូនឯងអស់ចឹងឯងមនុស្សដែលគេមានបញ្ញាគេរូស៊ីតាមសេចក្តីរដ្ឋាភិបាលណាស់ពិបាករកស៊ីណាស់បងប្អូនដូចខ្ញុំ ចំណាយលុយរាប់ពាន់រាប់ម៉ឺនដុល្លារដើម្បីវិនិយោគធ្វើផលិតផលនាំចូលត្រូវចំណាយលុយធ្វើ marketing ត្រូវចំណាយលុយសំមីតាតំណាងចាយច່າຍរបស់ខ្ញុំណាខ្ញុំប្រាក់ខ្ញុំลดតំណាងចាយច່າຍរបស់ខ្ញុំដោយស្អីចឹងខ្ញុំลดតំណាងចាយច່າຍរបស់ខ្ញុំដោយស្អីចឹងខ្ញុំថាពូនឯងបើមិនជា Roxy អា Pick A កែបောက်បានពូនឯងចូលចិត្តតាអា Roxy អ வை ទៅជា marketing អ வை ទៅជាផលិតផល អាផលិតផលនឹងវាមាន market demand យ៉ាងម៉េចហើយអា market demand អា market demand នឹងអាអាអានឹងផលិតផលនឹងគឺអតិជន customer target customer របស់យើងស្អីគេស្អីគេ personal branding ស្អីគេ social media marketing ស្អីគេទៅ a digital marketing ហើយអត់ទាំងស្គាល់អត់ទាំងយល់អត់ទាំងប្រើហើយត្រូវបដូរ mindset ទៀតជាអ្នកហុកស៊ីដូចបងប្អូនមួយចំនួនគាត់ឆាតមកខ្ញុំបង ខ្ញុំចង់អោស៊ីអនឡាញតែខ្ញុំអត់ហ៊ានខ្ញុំចង់អាស្មាទុមកដល់ដាក់មកកញោផាំងឡោះខ្ញុំនិយាយនេះគឺខ្ញុំអត់មានរីកគុនក្រុមហ៊ុនណាចំឈ្មោះហើយបើសិនជាបងប្អូនដាក់ឈ្មោះក្រុមហ៊ុនហ្នឹងក៏ខ្ញុំអត់ទទួលខុសត្រូវទេពីព្រោះអីខ្ញុំមកដឹងថាម្នាក់ហ្នឹងនៅក្រុមហ៊ុនណាទេប៉ុន្តែខ្ញុំគ្រាន់តែដឹងថានេះគឺជាតុងវើដែលគេកំពុងតែលបួងជន់រងគ្រោះលបួងកូនខ្មែរឲ្យទៅស្ដាប់មើលទៅដូចជាហំហានណាស់ដូចជាជោគជ័យនឹងវានៅនឹងនេះ វិញនៅនឹងចង់ចង់កចោចចង់ដៃដែលយើងអាចចាប់មកបានហ្នឹងបើមិនជីវភាពជោគជ័យនឹងវាស្រួលម្លឹងម្លឹងបងប្អូនជីវទីស្រឡាញ់ជួយផ្ដំផ្ដាំតគ្នាផងបើមិនជានៅលើโลกនេះជីវភាពជោគជ័យឬក៏អាភាពមានបានទ្រពសម្បត្តិវាបានមកដោយងាយម្លឹងម្លឹងគ្មានអង្គណាគេ stress ដល់ថ្នាក់ចង់កកងាប់គ្មានអ្នករោគស៊ីណាគេចាំបាច់យកលុយទៅវិនិច្ឆ័យ រាប់ម៉ឺនរាប់ហ្សែនដុល្លារគ្មានគេរើសបុគ្គលិកគ្មានគេរើសអ្នក marketing គ្មានគេបង្កើត HR team គ្មានគេបង្កើត quality control team គ្មាន market research គ្មានស្អីទាំងអស់ជោគជ័យនាំគ្នាធ្វើតតគ្នាចឹងទៅហើយមួយទៀតកុំឆោតពេកកុំល្ងងពេក បើគេនិយាយថាជោគជ័យនឹងវាស្រួលម្លឹងម្លឹងបងប្អូនជាដូនជាតាម៉ែឪគេនឹងគេចូលចូលអស់ហើយគេមិនមែនមកនិយាយអន្ទងជាទឹកមាត់ពេញមាត់បងប្អូនទាំងអគ្នាទេខ្ញុំសូមសម្វកុំល្ងងពេករៀនធ្វើជាមនុស្សឲ្យចេះស្ដាប់ព័ត៌មានខ្លះទៅកុំលេង TikTok ខ្លាំងពេកកុំមើលតែរឿងភៀកខ្លាំងពេកដល់ពេលគេនិយាយល្មមៗទៅអូយសងស្ដាប់គេហៅស្លងអាស្លងតាមគេហ្មងអភិសាដូចរំសឹកិតនិយាយនេះវាអសរោះណាស់ ប៉ុន្តែខ្ញុំនិយាយដើម្បីដាស់ទឿនស្មារតីឲ្យបងប្អូនទាំងអស់គ្នាហ្នឹងឲ្យបងប្អូនក្មួយៗនេះកុំឆោតពេកខំប្រឹងរៀនដើម្បីភាពជោគជ័យដើម្បីភាពជោគជ័យបងប្អូនត្រូវ دي ហ្វាយត្រូវឲ្យនិយមនៃភាពជោគជ័យរបស់បគោលរៀងរៀងខ្លួនហ្នឹងมันអាចដូចគ្នាបានទេ បើសិនជាបងប្អូនកូនអ្នកស្រែពិតណាស់ដើម្បីប្រគល់ប្រជែងនៅក្នុងទីផ្សារសម័យនេះគឺមិនមែនសម័យសង្គ្រាមទេសម័យសន្តិភាពដែលត្រូវការអ្នកប្រើប្រាជ្ញាអ្នកប្រើប្រាជ្ញាតន្តិន័យខ្លះរូបបាន website ឲ្យគេយកមធុស្សិកាសាលាបើសិនគេយកមធុស្សិកាសាលារឹងសក្កិរិទ្ធធ្វើសិកាសាលាល្អជាងពួកនឹងផងបើសិនជាបងសូមនិយាយតែងដីបានលុយផងអាហ្នឹងតែងដីបានលុយចាំបងនិយាយតាមក្រោយ អាទិញដីបានលុយនឹងហ្នឹងហើយបានពលករខ្មែរនៅកូរ៉េគេបោកទិញដីខ ճ ោអូយកទៅ plang ធ្វើសខាសាលាហំហានណាបងប្អូនពលករខ្មែរនៅកូរ៉េខំប្រឹងធ្វើការតស៊ូចង់ងប់តើច្បាប់នៅកូរ៉េយ៉ាងម៉េចតើអ្នកឯងត្រូវចូលត្រូវធ្វើការយ៉ាងម៉េចតើប្រាក់ខែគេគិតម៉ោងយ៉ាងម៉េចអត្ថប្រយោជន៍យ៉ាងម៉េចហើយចុះមិនមិនបងប្អូនឆោតម្លេះត្រូវដល់ស្រុកទំនើបហើយនឹងមិនក៏មិនយល់ថា តាការងារនឹងវាលំបាកយ៉ាងណាតំរំបានលុយមួយម៉ោងមួយម៉ោងគេគិតឲ្យលុយប្រមាណម៉ឺនវ៉ុនយកលុយឲ្យរាប់ពាន់រាប់ម៉ឺនដុល្លារយកទៅឲ្យគេអាហ្នឹងហឺមួយហឺមួយទៀតយើងខ្លួនឯងនេះយើងមិនបានត្រៀមខ្លួនឯងធ្វើជាអ្នកចំនួនទេយើងចង់លក់ណាស់យើងមានលុយយើងចង់ទិញផលិតផលហ្នឹងមកទៀតណាពួកខ្ញុំអស់ចិត្ត1000ដុល្លារឃើញទេហឺមានស្អីគេ180ដុល្លារហើយត្បូងគេអត់ងាយច្រើនចឹងឯងអូន តើបងកែនិយាយតាមបន្តិចទេត្រូវណាស់បងគ្រូសាចាញ់បងគេឡើងចម្ពះធនធានគៀជា10000ដុល្លារចម្ពះធនធាន7000ដុល្លារនៅបាត់ដំបងបងប្អូនត្រូវជាសាច់ឆ្ងាយរបស់ភ្នាក់ងារខ្ញុំចម្ពះធនធានរាប់10000ដុល្លារទៅស្រុកដើម្បីអីគេដើម្បីបង្ហាញថាអញជោគជ័យទាំងខ្លួនឯងហ្នឹងប្រឡងជាប់ត្រូវរៀនមហាវិទ្យាល័យឯហ្នឹងទៅចាញ់ការខូសនាໃຫយពុះគនត្រូលអារម្មណ៍ហ្នឹង ចូលរៀនមហាវិទ្យាល័យបងប្អូនឯងមើលហួតថាមានមនុស្សល្ងងបែបនេះណែមានមនុស្សល្ងងបែបនេះណែអាខ្លួនឯងទៅរៀនមហាវិទ្យាល័យទៅមានចំណេះដឹងទៅចាញ់ធ្វើការបានប្រាក់ខែទៅຮູ້នៅថ្លៃតំណហើយស្រាប់តែតែឲ្យអាពួកបោកអញ្ចឹងនិយាយភាសាស្រួលអញ្ចឹងបោកបានម៉ែគេឲ្យលានបើកខ្ជិបើកនោមនីសញ្ញាយបើកទៅស្រុកធ្វើអុចធុកសាន អើយបោកគេបានបោកខ្លួនឯងមិនបានទេបងប្អូនហើយខ្ញុំកោតតែបងប្អូនឯងទាំងអស់គ្នាបងប្អូនមួយចំនួននេះកោតតែបងប្អូនឯងធ្វើបានណាខ្ញុំសុំសម្ពាសមកកោតតែចេះកុហកខ្លួនឯងដល់ម្លឹងម្លឹងដែរมันមានចំណេះពិតប្រកາດมันមានចំណាញពិតប្រកາດឡានគេឲ្យជ័យធ្វើសើដើម្បី marketing យកទៅអត់ធុគអត់ទៀនសម្ដែងឲ្យម៉ែឲ្យបងប្អូនអាណិតអឺមើលទៅអស្ចារ្យ ឲ្យបងប្អ oh, ូនអីកោអីកោហ្នឹងតើខ្ញុំខ្ញុំរុពិអីដើម្បីនិយាយដាក់បងប្អូនឲ្យឲ្យដឹងខ្លួនពេលខ្លះបងប្អូនញឹមមកចំនួនគេហៅមិនម៉ែនមិនម៉ែនតល់មិនម៉ែននិយាយតែមកណានិយាយឲ្យអញ map 5មិនស្ដាប់អញ្ចឹងនិយាយឲ្យតើទៀះពីវិក្កលព្រៀងទៀតបានបានអូអញមាននឹងអីកាលឡើងមាននឹងអីកាលឡើងបងអើយបងអូនក៏ធ្លាប់ត្រូវបានគេបបួលរបៀបបោកនឹងដែរការទៅជួររៀននៅសកលជីវាល័យឆ្នាំម្ងតើបងអូនរួចខ្លួនគុំអីអស់លុយដែរហ្នឹង សេប៉ៃបងគាត់ណាឃើញណាបងស្គាល់ដល់ឆ្អឹងណាបងស្គាល់ដល់បងហັດទាំងក្លិនដឹងនេះមនុស្សបែបហ្នឹងគាត់នឹងនិយាយសំដីសំដីមកបងថាអត់យូរឯងម្នាក់នេះគឺនតងឯងម្នាក់នេះគឺពួកបោកឯងមកសិទុចូលមកមែនក្មេងៗស្រីៗពីរបីនាក់មកចូលមកហើយអូតតគ្នាគេនិយាយមកគឺថាដូចគេនឹង CEO ធំណាស់អញ្ចឹងគេធ្វើដូចគេនោះរវល់ណាស់អញ្ចឹង អូខ្ញុំអត់មានពេលច្រើនទេខ្ញុំមានពេល15នាទីព្រោះតែ15នាទីនេះខ្ញុំនឹងពន្យល់ឲ្យបងអូនស្រីផ្លាស់ប្ដូរអនាគតជាមួយនឹងការចូលរួមជាមួយនឹងការមានអាជីវកម្មពិ ත් ប្រកាសមួយមិនមែនជាអាជីវកម្មខ្ចលអាជីវកម្មពិ ත් ប្រកាសនោះគឺបងអូនគ្រាន់តែយកបងអូនគ្រាន់តែមានឆន្ទៈមោះមុតហឹមកាត់កញ្ចប់ ជាមួយនឹងក្រុមហ៊ុនប្អូននឹងបានផលិតផលប៉ុណេះប៉ុណេះប៉ុណេះហើយប្អូននឹងទទួលបានកិច្ចជាប់ប៉ុណេះប៉ុណេះហើយប្អូននឹងបានចូលរួមកម្មវិធីសិក្ខាសាលាប៉ុណេះប៉ុណេះនៅក្នុងស្ថានភាពផ្កាយ5ផ្កាយ4ប្អូននឹងបានញ៉ាំអាហារផ្នែកអីតុក VIP ហើយគិតមើលមើលប្អូនគិតមើលមើលក្រុមហ៊ុនមួយដែលអាចធ្វើដល់ស្ថានភាពផ្កាយ5បខំឲ្យចូលស្តុកភ្លាមហើយបខំឲ្យយកស្តុកភ្លាមភ្លាមទៀតប្រពន្ធខ្ញុំគិតសិនអត់បានគេគេប្រពន្ធខ្ញុំសាកសួររស ពេលដែលខ្ញុំអង្គុយនៅនឹងហ្នឹងខ្ញុំដឹងថាអឺខ្ញុំខលហៅប្រពន្ធខ្ញុំប្រពន្ធឲ្យចូលក្នុងហាងកូវ៉េឲ្យអង្គុយលេងសិនខ្ញុំមកប្រពន្ធខ្ញុំអង្គុយស្ដាប់ប្រពន្ធខ្ញុំគាត់ហួរចិត្តខ្ញុំថាបងគេនិយាយពីអីគេគេនិយាយពីគេបុគ្គលជោគជ័យមែនខ្ញុំថាមែនជោគជ័យអូនគេកំពុងតែប្រើយុទ្ធសាស្ត្រទីផ្សារស្ដាប់សិននៅស្ដាប់ទៅដើម្បីយល់ហើយគេព្យាយាមនិយាយលឺៗហ្មងអត់លាក់ឯហត់ខឹបឯស្ដាប់ចាប់បានពីព្រោះហីគេចង់និយាយឲ្យលឺអញ្ចឹងដើម្បីឲ្យស្ដាប់មើលទៅ ឲ្យស្ដាប់មើលទៅអ្នកជុំវិញនឹងប្រហែលជាអាចនឹងទៅសួរគាត់នៅថ្ងៃក្រោយណាមួយខ្ញុំថាបើមិនជានៅក្នុងចិត្តខ្ញុំវាពុះគ្រប់ត្រូលក្តៅបែបនេះនេះបើមិនជាវាយមនុស្សអត់អត់ខុសច្បាប់ណាស្មាតទៅវាយមនុស្សអត់ខុសច្បាប់ខ្ញុំទៅខោកម្នាក់ហ្នឹងមកកញោហីខ្ញុំថានេះបងនេះទៅឈប់បោកគេទៅអាណិតគ្នាកូនអ្នកស្រែ ខ្ញុំអត់ចាញ់បោកគេទេព្រោះគាត់តែគ្មានការងាររកស៊ីណាបានទ្រលចឹងទេអត់មានទេប្អូនបងហងថ្ងៃចង់ដើរស្រាត់គ្រប់គ្រងអាជីវកម្មកពីកបកឯងតំណែងចាយចាយបងចរិតអྨិចក៏មានដែរចរិតអྨិចក៏មានដែរតំណែងចាយចាយត្រឹមប្រហែល100នាក់ហ្នឹងគឺបងមើលពួកគាត់ដូចមើលកូនចឹងដូចមើលកូនយ៉ាងម៉េចពួកគាត់មានផលិតផលយើងនៅក្នុងដៃ ពួកគាត់ទិញដុំពួកគាត់ជាតំណាងចៃចៃគាត់ត្រូវទិញដុំមិនចឹងបណ្ដែតបងប្អូនកាត់ស្តុកប៉នេះប៉នេះដើម្បីទទួលបានកញ្ចប់អឺស្អីចូលសន្តាគមផ្នែក5ញយកបងប្អូនត្រូវឆានសួរតំណាងចៃចៃខ្ញុំបើថារិនសក្រិតមានរង្វាន់ឲ្យខ្ញុំខ្ញុំដើរស្រាតពីនេះទៅដល់វត្តភ្នំហ្មងខ្ញុំកោសក់ឲ្យបងប្អូនមើលគាត់ដែររង្វាន់បានក៏មិនដែរមានណាវាមិនដែរមកណាឯងលួចดុំចំណាញ់តិច្ចឲ្យពួកគាត់ហើយ ឯងត្រូវការ operation ក្រុមហ៊ុនត្រូវការនាំចូលត្រូវការចំណាយលុយមកកគុកដល់ពេលហើយចង់ឲ្យគេកាត់ stock ច្រើនដាក់អញ្ជៀនមានអញ្ជៀនពេជ្រហើយអញ្ជៀនមានខ្សែកោមាននឹងមានខ្សែកោមាសកលៃคล้ายๆដាក់នៅក្នុងផលិតផលទៀតហើយវាមិនណែម៉ែសបុគាត់សក់អាណាមានលុយខ្មែរចូលនៅក្នុងកញ្ចប់នឹងទេបើសបុគាត់សក់នឹងខ្ចប់ពីរោងចក្រសក់ក្រៅមកហ្នឹងវាមិនណែម៉ាអាណា skin care ផលិតផលល្អ មានលុយមានរង្វាន់នៅក្នុងហ្នឹងទេវាមិនណែម៉ែអាណាសបុគាត់សល់ល្អមានរង្វាន់លុយនៅក្នុងហ្នឹងទេបើគាត់ដល់លុយថ្លៃដើមយកមកហ្នឹងវាថ្លៃជាងអាសបុគេនៅក្នុងទីផ្សារហ្នឹងទៀតហ្នឹងនេះគឺជាតក្កធភាពពិតនៅក្នុងវិស័យចំនួនអនឡាញមិនមែន marketing network ទេខ្ញុំគ្រប់គ្រងតំណាងចៃចៃរបស់ខ្ញុំខ្ញុំសួរទៀតមុននឹងមកធ្វើជាតំណាងចៃចៃខ្ញុំសួរសម្ភារទៀតគ្របលុយអនឡាញគាត់ចេះប្រើ Facebook គាត់យកឲ្យវិញជា marketing គាត់ យកលអ្វីទៅជិះសប៊ូកក់សក់អត់មានទំលាប់កក់សក់បែបហ្មងតេះសប៊ូកក់សក់សិនមានលុយកម្រិតណាចង់បានស្តុកកម្រិតណាយកស្តុកកម្រិតនឹងទៅលក់បានអត់បើលក់អត់បានតើអ្នកឯងនឹងធ្វើយ៉ាងម៉េចខ្ញុំសំភិះជាមួយពួកគាត់តឹងរឹងខ្ញុំរហូតទៅដល់ដាក់គោលការណ៍មួយបើមិនដូច្នេះទៅទេលក់ទៅលុំលុំនេះកុំយកអីល្អជាងកុំយកអីល្អជាងពីព្រួយខ្ញុំខ្ជិលនឹងយកឲបានមកវិញណាខ្ញុំខ្ជិលនឹងយកឲបានមកវិញណា អ្នកខ្លះយកអីវ៉ាន់ទៅឲ្យបងប្អូនអើយខ្ញុំអត់តន់លក់ដាច់ទេលក់ដាច់ប៉ាកាច់យកស្អីបើមិនដែរចេះ Live Facebook បន្តិចផងហ្នឹងបើមិនដែរចេះផុស Facebook បន្តិចផងហ្នឹងបើមិនដែរចេះធ្វើ Personal Branding នៅលើ Social Media បន្តិចផងហ្នឹងខ្លួនឯងមួយថ្ងៃមួយថ្ងៃ drama ហោតែងប់នៅក្នុង Facebook ហើយអញ្ចឹងមានអាណាគេតែងអាហ្នឹងខ្ញុំនិយាយឆាយឆាយអញ្ចឹងហ្មងហើយចឹងហៅស៊ីដល់ពេលនាំគ្នាយកលុយមកហៅស៊ីអញ្ចឹងបរាជ័យក្រុមហ៊ុនខ្ញុំខ្ញុំប្រម៉ូទតែអីវ៉ាន់មកវិញរហូតទៅដល់ មានតំណាងចាយចាយខ្ជិលកាលនឹងកាត់20%នៃនៃអីវ៉ាន់ដែរនៅសល់រហូតទៅដល់យូរទៅអាចដែរលក់ទេខ្ញុំសួរនាំចុះឡើងឡងមេសុំកាត់សុកចូលវិញខ្ញុំថាអ្នកឯងសំនាងហើយចាំក្បាលរឹងសក្កិត្រទៅខ្លួនខុសត្រូវតែបើអ្នកឯងទៅកាត់ស្តុកផលិតផលអ្នកដទៃវិញអ្នកឯងគឺទឹកភ្នែកឯងបើធ្វើចរិតយ៉ាងអ្នកឯងអញ្ចឹងគឺទឹកភ្នែកឯងគ្មានអនាគតទេអីវ៉ាន់ចូលវិញទេខ្ញុំខ្ញុំតែងកាត់20% ខ្ញុំមើខ្ញុំថាមនុស្សបើសិនជាគ្មានសម្ពីតទេគឺมันផឹងទេប៉ុន្តែសួរថាមុននឹងខ្ញុំដាក់សម្ពីតឲ្យគាត់យ៉ាងដូចនេះតើខ្ញុំបានធ្វើអីខ្លះដើម្បីជួយពួកគាត់ខ្ញុំជាប្រធានក្រុមហ៊ុននេះខ្ញុំធ្វើ marketing នៅលើ Facebook page ខ្ញុំព្យាយាមធ្វើឲ្យផលិតផលនឹងមានគុណភាពខ្ពស់ជាងទីបំផុតខ្ញុំព្យាយាមកសាង credit ផលិតផលខ្ញុំនៅក្នុងទីផ្សារបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដង អ្នកណាគេដែលធ្វើឲ្យប៉ះពាល់ដល់ brand ខ្ញុំខ្ញុំដកចោលខ្ញុំពមៀនខ្ញុំស្ដីឲ្យខ្ញុំថាឲ្យពួកអ្នកឯងក៏មកបំផ្លាញខ្ញុំយកលុយម៉ាន100 200ដុល្លារ300ដុល្លារកញ្ចប់ទូយំផតរបស់ PHP Premium 320ដុល្លារមានអ្នកសួរថាបងចូលដំណាងចាយចាយបងឯងថ្លៃម៉េះអូនបើសិនជាបងទៅទួលវិញស្រុកខ្មែរពេញពេញហ្មងពេញទីផ្សារពួកអាកញ្ចប់50ដុល្លារក៏ដំណាងចាយចាយអាកញ្ចប់ អឺ100ដុល្លារក៏តំណាងចាយចាយអាកញ្ចប់1000ដុល្លារក៏តំណាងចាយចាយហើយអញ្ចឹងបើប្រកាសតំណាងចាយចាយគ្រប់គ្នាពេញតែប្រទេសអញ្ចឹងមានអតិជនមកពីណាមកទីងបើពួកអ្នកឯងទាំងអស់គ្នាសុទ្ធតែជាអតិជនបាត់ហើយហ្នឹងមាននរណាគេមកប្រើបើអ្នកឯងហើយមាននរណាគេបើតិញរីយអញ្ចឹងយើងត្រូវបង្កើតគោលការណ៍តំណាងចាយចាយហ្នឹងឲ្យច្បាស់លាស់តលតែតំណាងចាយចាយទើបអាចតែងផលិតផលហ្នឹងបានហើយតិញនៅក្នុងតម្លៃដុំ30 10ឧទាហរណ៍ តម្លៃប្រហែល60ដបតម្លៃប្រហែល180ដបតម្លៃប្រហែល350ដប360ដបតម្លៃប្រហែល510ដបតម្លៃប្រហែល710ដបតម្លៃប្រហែល1000ដបតម្លៃប្រហែលហើយអ្នកឯងយកទៅតើអ្នកឯងមានសកម្មភាពលក់អត់បើអត់មានសកម្មភាពលក់ទេឲ្យបោះឲ្យវ៉ាន់ឲ្យអ្នកឯងអត់ចូលមើល Telegram ទេអ្នកឯងពមិនបើមិនចេះញ៉ៃញ៉ៃដកចាញ់ដើម្បីអីបងប្អូនមិនមែនខ្ញុំអាត្មានិយមចង់ដាក់អ្នកផ្សេងចូលទេប៉ុន្តែ មិននឹកដែលអត់មានសម្ពាធគឺមិននឹកអត់ខំដូចអ្នកខ្លះតំណាងខណ្ឌរបស់ខ្ញុំខ្លះមិនដែលផុស Facebook បន្តិចផងបន្តែខ្ញុំខ្ញុំចេះតែអាណិតខ្ញុំចេះតែបោះអវ៉ាន់ឲ្យទៅខ្ញុំនិយាយពួកគាត់ដឹងខ្លួនហើយខ្ញុំឲ្យខ្ញុំសុំជម្រាបដល់បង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 វិញថាខ្ញុំរ៉ិនសេក្រិតអត់តាមថែឯងជាមួយបងបងទេឬក៏បងបងមកចំនួនទេខ្ញុំអត់ត្រាំត្រែងទេ គេជាប្រធានក្រុមហ៊ុនគេមានទស្សនៈវិស័យចង់ឲ្យក្រុមហ៊ុនគេរីកចម្រើនចង់ឲ្យតំណាងចាយចាយរកប្រាក់ចំណូលតាមរយៈការខិតខំប្រឹងប្រែងហើយចុះបើមិនជាបកកុលជោគជ័យមួយចំនួនញ៉ៃមួយបងប្អូនបងអូនមានប្រាក់ត្រឹមតែ30ដុល្លារត្រឹមតែ40ដុល្លារបងអូននឹងជោគជ័យនៅក្នុងរយៈពេល2ឆ្នាំជោគជ័យម្រាយវាអីមានអណាម៉ែអណាហៅស៊ី30 40ដុល្លារ2ឆ្នាំមានផ្ទះនៅបើខ្ញុំហៅស៊ីរាប់ឆ្នាំហ្នឹងមិនតន់សល់អីផង អញ្ចឹងពួកអាបោកបែបហ្នឹងថ្ងៃហ្នឹងកាចម្លេះបងកាចម្លេះបងថ្ងៃនេះអូនដូចបងបានជំៀបខាងដើមបងខឹងម្នាក់ដែលបោកកូនខ្មែរដូចគ្នាបងខឹងណាស់ឈាមបងវាឈាមកូនខ្មែរតែបងវាពុះគ្រប់ត្រូលនិងកូនខ្មែរដូចគ្នាឲ្យប្រព្រឹត្តអំពើថោកទាបបោកខ្មែរដូចគ្នាហ្នឹងហ្មងហើយជាពិសេសបោកចំគេអ្នកមានទូធាមិនអីទេអាហ្នឹងអើមានអាអញ្ចឹងតិចតួចខាតលុយតិចតួចវាអត់ឈឺចិត្ត លុយប៉ុណ្ណឹងលុយកាកលុយគេប៉ុន្តែគ្នានេះមកពីខេតមកប្រងរោគាងារធ្វើរោគចំណេះដឹងហើយទៅបោកគ្នាដូចជាសាច់ជូបីជាន់ចង់អាំងចង់ជៀនចង់ឆាគឺស្រ័យតែចិត្តអាំងនៅខ្លួនឯងមានចំណេះដឹងមានមាត់និយាយមិនមានកម្រោបបាននិយាយអប់រំចំណេះដឹងអត់ព្រមនាំគ្នាចូលស្តាប់ទៅហើយអ្នកដែលគេបោកបានហ្នឹងក៏សមាតូនពូអ្នកឯងក៏ល្ងងម្លេះបើពេលនិយាយណែនាំចឹងអត់នាំគ្នាមើលទេ បាទដូច្នេះខ្ញុំនិយាយសិក្ខាឆ្លាខ្ញុំហៅបងប្អូនទាំងអស់នឹងមកខ្ញុំខ្ញុំហៅមកស្ថាឲ្យហ្មងអាណែនាំឲ្យផ្លូវត្រូវខ្ញុំវេទនីបបិនណារៀនសោតអាហាររូបកកតស៊ូពិបាកបបិនណាតំមអាចមានចំណេះដឹងមកនិយាយជាមួយបងប្អូនបានថ្ងៃហ្នឹងអាចគ្រប់គ្រងក្រុមហ៊ុនបានបបិនហ្នឹងលក់ផលិតផលបានបបិនហ្នឹងថាតើវាលំបាកបបិនណាវាត្រូវការការអត់ធ្មត់ផ្លូវចិត្តតស៊ូពេលខ្លះយំទេយំតឯងក៏មាន ពេកណストレគយស្មឹកដោយមនុស្សស្គួតកាមានក្តច្រើនចចាជាមួយគេត្រូវមានភាពខ្លាហានមឹងម៉ាត់លំបាក់បបិនណែឲ្យទៅបងឯងមកមកស្រូសស្រួលម្លឹងម្លឹងវាវានេះអត់មានរឿងចឹងទេវាអត់មានរឿងណាស្រួលពេកទេណាច្រេងណាស់វើយអាលប់ណែគេទៅឈ្មោះគេលួ luok kon bungkat khae luok kon bungkat khae ta kaung akon dai ban haoyom a lop hai <laughs> yom sangkhom tha bong nei comment ning ke men lop doye khnyom te chun pou bong oy kan tae ri chamran pontae som bong yok pi a lop muoy nih tae pradaul kon bong phong tae pradaul kmui bong phong tae pradaul popon bong rue ka sach niet ma puuch bong ning yok piak khnyom yot tae pdam puok kot te kom oy lop doye khnyom kom oy phleur doye khnyom hai kom oy puok kot phleur ngai kroy ke baok na ខ្ញុំនិយាយស្ដីប្រដៅដើម្បីអីពួកអីខ្ញុំចង់ឃើញកូនខ្មែរនឹងមិនធ្វើអីមួយឲ្យវាគិតតិចមកគុំឲ្យចាញ់បោកគេហើយនិយាយនេះមិនមែននិយាយដោយដោយចិត្តគុំគួនខឹងស្អប់ចំណែនគេទេមកពីខ្ញុំឆ្លងកាត់អានោះហើយឆ្លងកាត់បានមួយថ្ងៃណាឆ្លងកាត់បានមួយថ្ងៃស្គាល់ថាអ្វីទៅ marketing network អ្វីទៅអាការៈភាសាបោកប្រាស់អ្វីទៅជាអាការៈងាររកស៊ីពិតប្រកបវាលំបាកខ្លាំងណាស់ ណ៎អញ្ចឹងមិនបងប្អូនមិនបាច់ប្រកាន់គាត់ទេបើមិនជិះគាត់អត់ຕົកនិយាយចំទៅຕົកឲ្យខ្ញុំលប់តឯងចុះຕົកឲ្យខ្ញុំលប់តឯងចុះមិនបាច់ជេរគាត់ទេព្រោះមិញអញ្ចឹងបានចិត្តឲ្យខ្ញុំសុំផ្ដាំទៅគាត់វិញផ្ដាំទៅកូនកូនផ្ដាំទៅក្មួយក្មួយកុំឲ្យភ្លឺដូចពុកខ្លួនឬក៏ភ្លឺដូចបងម្នាក់ហ្នឹងពេលដែលនិយាយស្ដីបណ្ដាញនិយាយណែននំបងប្អូន លើលោកនេះគេនិយាយផ្អែមណាស់គេអាចលួងបងប្អូនបានគ្រប់បែបយ៉ាងសម្ដីផ្អែមណាស់តែអាផ្អែមរបស់គេនឹងគឺលុយគេចង់បានលុយពីបងប្អូនគេចង់ឲ្យបងប្អូននឹងគឺស្ថិតនៅក្នុងកណ្ដាប់ដៃគេដើម្បីគេប្រមូលលុយមកប្រើនហើយគេហើយហើយតែចង់អ្នកឯងបារាចុយខាតលុយប្រពន្ធណាក៏ដោយគេអខ្វល់ទេដោយប្អូនស្រីស្រីដែលជួបខ្ញុំជួបនៅហាងកាហ្វេអញ្ចឹងសម័យមើលមើល បើគ្នាស្យលុយមកពីស្រុកមានលុយត្រឹម100ដុល្លារអាហ្នឹងមានលុយ100ដុល្លារណាយាយពុះគ្រប់ត្រូលធ្វើឲ្យគ្នាហ្នឹងមើលទៅអូអញជោគជ័យនឹងមុខហើយជោគជ័យនឹងមុខហើយស្រាប់តែទិញស្តុកឲ្យយុទ្ធដារហៅគ្នាបន្តអាហ្នឹងមេរោកមហារីចហ្នឹងបងប្អូនអាហ្នឹងមេរោកមហារីចតាអាមួយហៅមួយទៀតអាមួយហៅមួយទៀតអាមួយហៅមួយទៀតតតតគ្នា មហារិទ្ធពេញមកឃុំពេញមកភូមិចង់រដ្ឋាភិបាលតែអវិវត្តនៅតំបន់នឹងមិនកើតក៏ប្រជាជននៅតក្រតជាពាក់បំណុលគេហ្មងជាពាក់បំណុលមិនអាចដោយសារបំណុលគឺមានអាចជនបោកប្រាស់ហោកទៀមអញ្ចឹងហើយគ្នាតពេញភូមិឪពុកខ្ញុំផ្ទាល់គាត់វ័យប៉ុណ្ណឹងហើយហ្នឹងណានៅមានអ្នកអង្តងមកឲ្យគាត់ដើរលក់ផលិតផលទៀតឪពុកខ្ញុំគាត់មនុស្សចាស់តែគាត់ឆ្លាតគាត់ថាហៅណាមិនហៅមកហៅចំខ្ញុំ អ <shidden> ពុកបោះកូនខ្ញុំតែការីក្រុមហ៊ុនមួយតាំងមូលខ្ញុំធ្លាប់អស់7ដុល្លារច័ន្ទមួយនេះទៀតអូនបងនិយាយត្រឹមនេះសេះលៀតអញ្ចឹងពួកហ្នឹងគឺមហារិជមហារិជហ្នឹងមិនមែនគ្នាធ្វើដោយមានសំណងអក្រក់ទេគ្នាធ្វើដោយគ្នាល្ងឹតល្ងងល់អត់ដឹងថាអាហ្នឹងវាជាកល្បិចបោកប្រាស់រកលុយរបស់បកគលមួយចំនួននោះតែគេនិយាយថាអាភិបជិកជ័យហ្នឹងវាងាយដល់ម្លឹងអញ្ចឹងថ្ងៃហ្នឹងខ្ញុំនិយាយរឿងក្តៅសុំបងប្អូនគាំប្រកាន់ប៉ុន្តែ នៅក្នុងបេះដូងខ្ញុំតាជាក់បេះដូងខ្ញុំបេះដូងកូនខ្មែរខ្ញុំចង់ឲ្យកូនខ្មែរនេះផ្ដាល់តម្លាយដល់ចំណេះវិជ្ជាជាចម្បងត្រូវលើកទឹកចិត្តឲ្យពួកគាត់រៀនសូត្រប្រទេសមួយដែលអាចអភិវឌ្ឍទៅបានទាល់តែមានបញ្ញវន្តច្រើនទាល់តែប្រជាជនគេនឹងគេចេះគិតចេះវិភាគបងប្អូនមើលស្រុកថៃមើលស្រុកសិង្ហបុរីតិចថាមិនមែននៅប្រទេសអស់ហ្នឹងអត់មានអ្នកបោកប្រាស់ទេ គាត់គេបោកប្រទេសអស់ហ្នឹងលែងបានហើយគេចូលមកប្រទេសឡាវគេចូលមកប្រទេសខ្មែរដើម្បីអីដើម្បីគេជជក់ជាមួយនឹងប្រជាជនដែលខ្វះចំណេះដឹងហ្នឹងឯងអត់តន់ជួបអ្នកបោកអត់ស្គាល់ការជួចចាប់ហ្នឹងហើយបងសុភ័ក្រត្រូវហើយបងខ្ញុំជនបោកប្រាស់កាលហ្នឹងអាហ្នឹងមានរោគមហារិកនៅពេលដែលបងអូននេះត្រូវបានគេបោកប្រាស់ហើយគេឲ្យអូតបងតអូតអូតតតគ្នាពេញមួយភូមិពេញមួយភូមិហើយមានเรื่องអីទៀត បងអូនឈានទៅដល់ការយកទ្រពសម្បត្តិដីស្រែឪពុកម្ដាយយុទ្ធប្រចាំតាមីយល់លុយនឹងខ្ញុំប្រាប់បងប្អូនមួយអឺរថយន្តចោរស្រុកដោយសាររឿងនឹងរថយន្តចោរស្រុកអត់ហ៊ាននៅក្នុងក្នុងភូមិខ្មាស់គេដោយសារអីគេនិយាយថាបើសិនជាអ្នកឯងចង់បានប្រាក់ខែ7000ដុល្លារម្នាក់ហ្នឹងគឺអត់មានចំណេះវិជ្ជាទេគាត់រៀនបានលមមលមមល្មាក់លមម អញ្ចឹងបើសិនជាអ្នកឯងឡើងដល់ level នេះអ្នកឯងមានសមាជិកប៉ុណ្ណេះប្រាក់ខែអ្នកឯងគឺ7000ដុល្លារប៉ុន្តែដើម្បីអ្នកឯងអាចទទួលបាន level ហ្នឹងអ្នកឯងត្រូវបងលុយចូលក្រុមហ៊ុនអឺអឺ12000ដុល្លារប៉ុន្តែអ្នកឯងបានប្រាក់ខែ7000ដុល្លារក្នុង1ខែអញ្ចឹងគ្រាន់តែ2ខែឲ្យលុយប្រាក់ខែរបស់របស់បងឯងហ្នឹងគឺវាចំណាយបានហើយវារួចគ្នាបានហើយតើមានក្រុមហ៊ុនប្រពន្ធឯណាដែលមាន ដែលផ្ដល់ប្រាក់ខែឲ្យអ្នកឯង7000ដុល្លារទាំងអ្នកឯងនេះអត់ជិះធ្វើអីហ្នឹងហើយយកលុយ14000ដុល្លារឧទាហរណ៍នេះយកលុយ14000ដុល្លារចូលក្រុមហ៊ុនអានោះស៊ីដាច់បាត់អានេះមានបានប្រាក់ខែ7000ដុល្លារណាហើយលុយ14000ដុល្លារហ្នឹងបានមកពីណាបានមកពីយកដីយកខ្ចីធនធានគីប្រចាំផ្លងដីនេះអាដីផ្ទះនេះដែលមានកូនមានប្រពន្ធរស់នៅនេះយកទៅប្រចាំនៅធនធានគីហើយបានលុយយកទៅឲ្យគេដោយរំពឹងថាបានប្រាក់ខែ7000ដុល្លារ អញ្ចឹងបងប្អូនអាស្រ័យក្តីលោបអាស្រ័យលងឹតលងងរបស់យើងនឹងគឺវាធ្វើឲ្យវិនិយោគមកគ្រួសារមកពូជកូនយើងត្រូវរត់ខ្ចាត់ខ្ចាយរត់តាមយើងមកខ្មាស់គេពេកអត់នៅស្រុកមានអបើសិនជាអូនចង់បានលំដាប់នេះបងអូនត្រូវទិញស្តុកកម្រិតអឺស្អីយ៉ាងទៅ2000ដុល្លារយ៉ាងទៅហើយអញ្ចឹងគាត់អាចមានលក្ខខណ្ឌ2000ដុល្លារមិនអញ្ចឹងដល់ពេលអញ្ចឹងគាត់មិនទៅខ្ចីគេដល់ពេលខ្ចីគេយកមក បងអោយគេបាត់មានស្អីបានខ ճ ល់ប្រាក់ខែខ ճ ល់ខាងនេះអូនទៅគាត់ទៅអានឹងរឿងសោកនេតកម្មដែលខ្ញុំឃើញផ្ដោភ្នែកខ្ញុំមិនចង់លើកឈ្មោះទេពីព្រោះអីសុទ្ធតែជាអ្នកណែនាំខ្ញុំស្គាល់មិនមែនបងប្អូនខ្ញុំទេបងប្អូនខ្ញុំឃើញនារាគេទៅធ្វើចឹងខ្ញុំទាត់រិះនោមហ្មងបងប្អូនខាងណាខាងណាអញអេមែនបងប្អូនឯងមែនបងប្អូនឯងសាច់ឆ្ងាយឯង នាយ័យអត់បានទេបងអ្នកមិនជួបគេមិនដឹងទេបងហ្នឹងហើយចាំបានបងនាយ័យអ្នកតើសឹកគ្នាវាអ្នកមិនមែនអ្នកមែនមែនគ្នាវាទេពួកគាត់មិនយល់ព្រួយរឿងហ្នឹងគឺខ្ញុំឃើញនឹងភ្នែកលឺនឹងត្រចៀកខ្ញុំណូតទុកទៀតហើយដឹងខ្ញុំណូតទុកនឹងគេថាម៉េចទេខ្ញុំស្ដាប់គេហើយខ្ញុំណូតទុកខ្ញុំណូតនៅទូសັບពងឡាយនេះប៉ណ្ណោះខ្ញុំថតអានេះ ខ្ញុំណូតទុកថាតើគេនិយាយអអ្វីខ្លះនៅក្នុងយុទ្ធសាស្ត្របោកប្រាស់របស់គេហ្នឹងខ្ញុំខ្ញុំខំត្រេនតំណាងចែកចាយរបស់ខ្ញុំណាខ្ញុំលើកទឹកចិត្តឲ្យពួកគាត់ខិតខំប្រឹងរៀនបើចង់ធ្វើ brand ខ្លួនឯងត្រូវធ្វើឲ្យចេះមួយពីរបើមិនចង់ខ្លាចជាតំណាងចែកចាយគេត្រូវរកកលការក្រុមហ៊ុនបែបនេះបែបនេះពេលដែលមានអតិថិជនពេលដែលបងប្អូនមកទិញសាប៊ូខ្ញុំហ្នឹងសាប៊ូភីព្រីមៀមហ្នឹងណា ខ្ញុំខ្ញុំជិក្រុមហ៊ុនខ្ញុំរៀបចំជូនតែកន្លែងណាដែលអត់មានតំណាងចែកចាយទេដល់ពេលដែលកន្លែងដែលមានតំណាងចែកចាយខ្ញុំកាន់ហ្នឹងគឺខ្ញុំគ្មានសິດលูกចូលតម្រន់របស់គាត់ទេអញ្ចឹងអាហ្នឹងហៅ exclusive distributor បងប្អូនទៅវាយនៅក្នុង Google វិញថា distribute exclusive distributor នឹង exclusive retailer នឹងឯកវាយចូល Google ទៅចាញ់ហើយអានទៅ ថាតើការផ្ដាច់មុខនឹងនៅតាមរំរងតាមខណ្ឌតាមសង្កាត់មួយមួយហ្នឹងតើវាមានគុណលំលៃបែបណាម៉ានន័យថាពេលដែលមានអធិជនតែងនៅក្នុងសង្កាត់របស់ពួកគាត់គឺខ្ញុំជាប្រធានក្រុមហ៊ុនខ្ញុំត្រូវបោះឲ្យពួកគាត់ហេតុអីបានខ្ញុំបោះឲ្យពួកគាត់បើតួជាខ្ញុំមិនបោះឲ្យក៏គាត់មិនដឹងធ្វើអីខ្ញុំដែរប៉ុន្តែខ្ញុំត្រូវតែបោះដោយសារអីខ្ញុំត្រូវតែបោះឲ្យគាត់ដោយសារតែខ្ញុំចង់ឲ្យពួកគាត់ហ្នឹងមានឯវ័នបវល cash flow គាត់ត្រូវបានលក់អីវ៉ាន់ជូននាយតេជុនគាត់ចំណាញ់លុយនឹងមកគាត់ຕົកលុយនេះគាត់ຕົកលុយលុយដើមដើម្បីរើសពីតហហើយគាត់យកលុយចំណាញ់យកទៅចាយពេញទៅដល់គោកូនមើនេះមើនោះចឹងតើហើយមួយទៀតខ្ញុំបរិញ្ញពួកគាត់ឲ្យទទួលខុសត្រូវលើការងារដើម្បីអីគេពេលដែលខ្ញុំបោឲ្យពួកគាត់ពួកគាត់ត្រូវរៀបចំវេចខ ճ បជូននាយតេជុនអ្នកខ្លះវេចខ ճ បអត់ល្អខ្ញុំស្ដីឲ្យខ្លះណែនាំខ្លះអូនវេចខ ճ បทองគេត្រូវកပ်អ ੰਜ ៉េគេត្រូវសេះអ ੰਜ ៉េគេត្រូវធ្វើអ ੰਜ ៉េ hay របៀបខលតាអតិជនគេធ្វើអញ្ចឹងបរិញ្ញានតាំងពីរបៀបខលទៀតដល់ថ្នាក់ប្អូនប្រឹកមិញខ្ញុំណែនាំគាត់ខ្ញុំថាអូនខលតាអតិជនជម្រាបសួរបងខ្ញុំឈ្មោះនេះខ្ញុំដាក់គូចែកចែកផលិតផលថាឯកសារសោកភាពព្រីមៀមនៅសម្កាត់នេះខ្ញុំបានទទួលការចាត់តាំងពីបងសុក្រិតដើម្បីឲ្យរៀបផលិតផលជូនបងតាខ្ញុំអាចដឹកជូនបងនៅម៉ោងប្រមាណគាត់និយាយមកមើលខ្ញុំព្រៃខ្ញុំព្រៃខ្ញុំមកដដែលខ្ញុំថា online ធ្វើធ្វើតាមបងអាហ្នឹងឯងគឺជា customer service អញ្ចឹងពេលដែលគាត់រៀនពីអាហ្នឹងពេលដែលគាត់រៀនពីអាហ្នឹងគាត់ទៅហៅស៊ីចំនួនអីផ្សេងទៀតគាត់យល់ថាការខ្ញុំនៅមួយបងសុក្រិតគឺគេបរៀនពីរបៀបនិយាយជាមួយអតីតជនបែបនេះបែបនេះផលិតផលយើងគួរតែណែនាំអតីតជនបែបនេះបែបនេះមិនមែនអោយតែអតីតជនមកគឺកាប់សាច់ភូគាត់លួចយោលួចយោលអត់ទេចេះសួរនាំអតីតជនមានបញ្ហាអីមានបញ្ហាអីមានការប្រទូខុសត្រូវបែបណាខ្ញុំណែនាំ ដៃគូចៃចៃរបស់ខ្ញុំមកចេះប្រើប្រាស់ Facebook កុំអោយចេះតត្រាម៉ាពេញតែ Facebook Facebook គឺជាហាងរបស់យើងខ្ញុំធ្លាប់ជួបរឿងហ្នឹងហើយបងតែកខ្ញុំមិនហន្មានយកលុយទៅចូលរួមទេព្រោះគិតដូចបងល្អបួនហងហើយអូនប្រាប់តដល់គ្នាខ្ញុំដើរទៅណាណាគេមើមុខស៊ីលមិញយកឡានយកតែឆែកនៅការ៉ាស់ដើរទៅអ៊ីអនបងប្អូនមើមុខគាត់ចង់សុំថតហើយគាត់មិនហ៊ានខ្ញុំដើរទៅណាណាគេស្គាល់ពេញតែប្រទេស គេឆ្លឡាញ់គេចង់ថតជាមួយមិនមែនមកពីខ្ញុំអ្នកមានទេមកពីខ្ញុំនិយាយណែនាំពួកគាត់ផ្ដាល់ចំណេះដឹងឲ្យពួកគាត់ពួកគាត់ស្ដាប់ខ្ញុំហើយតិចច្បាស់គឺគាត់មានសមរម្យនៅក្នុងការសិក្សាពួកគាត់អានអត្តបទខ្ញុំហើយដែលរសេចេញពីប័ណ្ណប្រពិសោធន៍ហ្នឹងគាត់មានអារម្មណ៍មានទឹកចិត្តនៅក្នុងការបន្តការសិក្សាស្វែងរកចំណេះដឹង ដើម្បីឈានទៅដល់ការធ្វើការងារមានប្រកចំណូលដើម្បីជួយក្រុមគ្រួសារមានប្រកចំណូលមានមុខវិស័តចេះអត់ທំត់ចេះតស៊ូតការស្ដីឲ្យចេះរោងសំពីតផ្លូវចិត្តបានណេថាអ្នកខ្លះមិនមែនគេមិនចេះ depression ទេគេចេះ depression ដូចគ្នាប៉ុន្តែគេចេះទប់គេស្วมជាមួយនឹងអាភិបលំបាកទាំងអស់ហ្នឹងឈានទៅដល់ការគ្រប់គ្រងទួលនីតិមួយធំដោយខ្ញុំយ៉ាង ខ្ញុំរៀនសួរពីទូកកេស្តីឲ្យគេថាខ្ញុំមានចិត្តប្រកាន់ខឹងព្រោះតែយូរយូរទៅខ្ញុំសွំខ្ញុំដឹងថាការទទួលខុសត្រូវការងារកាន់តែធំធ្វើឲ្យខ្ញុំរងសម្ពាធកាន់តែច្រើនរហូតឈានដល់ការគ្រប់គ្រងក្រុមហ៊ុនខ្ញុំគ្រប់គ្រងដៃគូចៃច່າຍខ្ញុំ communicate តេតងជាមួយនឹងដៃគូថាតើតើរបៀបនយោបាយស្ដីគេយ៉ាងម៉េចចរិតដៃគូចៃច່າຍខ្ញុំយ៉ាងម៉េចអាមិនក៏មានដែរខ្ញុំប្រាប់បងប្អូនអញ្ចឹងគេអត់ប្រាប់ទេគេមិននិយាយទេបងហ្នឹងហើយគេមិននិយាយទេបង ខ្ញុំណៃនោមខ្ញុំសូមជម្រាបសួរបងប្រុសអរគុណត្បូងឃុំអញ្ចឹងថ្ងៃហ្នឹងខ្ញុំខ្ញុំខ្ញុំវាពុះកញ្ជ្រោលឈៀមខ្ញុំខ្ញុំគ្រាន់តែឃើញសកម្មភាពនៅនៅក្នុងភ្នេកវារំលឹកអនុស្សាវរីយ៍ការដែលខ្ញុំត្រូវបានគេអន្តងដូចគ្នាដែរតែខ្ញុំមិនចាញ់បោកគេទេបងនិយាយត្រូវចំណុចណាស់អរគុណចាន់បងប្រុសសុខសบายទេបាទបងសុខសប្បាយអញ្ចឹងឈៀមខ្ញុំនេះវាក្តៅហ្មងវាក្តៅខ្ញុំចង់និយាយឲ្យឲ្យធូរចិត្ត ยมไลថ្ងៃហ្នឹងគឺไล27ហើយចង់ឲ្យបងប្អូនមួយចំនួនដឹងថាគ្មានភៀបជោគជ័យណាមួយដែលបានមកស្រួលបែបនេះនោះទេបើមិនជិបងប្អូនចង់រកស៊ីយ៉ាងហោចណាស់ក៏ត្រូវយល់ដឹងត្រូវមានភ្នត់កំណត់ជាអ្នករកស៊ីមួយចំនួនបើអើអូខេពងហ៊ានពងហ៊ានអ៊ឹមចង់លក់អនឡាញបងប្អូនខ្ញុំជឿមានបងដោយបងប្អូនត្រង់ធ្វើអីក៏ដោយតើអត់ Stay for Cash គឺអត់ជោគជ័យទេ និស្សិតខ្ញុំប្រកាសឲ្យច្បាស់ណាមុនដំបូងខ្ញុំបានកាតគលការថាបើសិនជានិស្សិតគឺមិនអាចយកកញ្ចប់ពេញ30ដបទេបងអឯងយកទៅហើយអនឡាញគឺអឺយកចិត្តទុកដាក់ឲ្យចាំរៀបឯកវណ្ណឲ្យបានល្អនិស្សិតក្រៅពីម៉ោងរៀនគឺសុកចិត្តអង្គុយមើងភាកអត់លក់អនឡាញដូចប្រពន្ធខ្ញុំទេប្រពន្ធខ្ញុំមកពីរៀនធ្វើអាសាយមិនលក់អនឡាញដល់ឯកវណ្ណឲ្យភៀវម៉ាសជាតិគាត់អាយុប្រពន្ធនេះឲ្យគាត់ ឯកក្រិតភាពផ្នែកហេរ៉ៃវត្ថុរហូតដែលឈានធ្វើឲ្យគាត់ខ្លាចជាម្ចាស់ brand នេះបណ្ណៃខ្ញុំនៅតែថាឲ្យគាត់រហូតខ្ញុំនៅតែស្ដីឲ្យគាត់រហូតឲ្យពង្រឹងចំណេះដឹងពង្រឹងការងារដើម្បីយើងឈានទៅដល់ការមានមហិច្ឆតាធ្វើការងារកាន់តែធំបណ្ណៃខ្ញុំប្រោតឱកាសឲ្យនិស្សិតអត់ជោគជ័យបងប្អូននិស្សិតគឺអត់ដែរយកចិត្តទុកដាក់ប៉ុណ្ណាទីមួយគាត់ខ្មាស់គេគាត់ខ្មាស់គេដោយសារតែអីឃើញនិស្សិតមួយទាំងមូលមើល online បងអត់យល់ពីវិស័យចំនួនទេបានន័យថាអត់មាន entrepreneurial mindset គេដែលមាន business គេដែលមាន mindset ជាអ្នក business គំថាឡើយគេនេះិតចង់គេឡើងដល់កម្រិតណាក៏ដោយគេត្រូវធ្វើការងារពីទូចឹងហ្មងហ្នឹងហើយបើមិនច្បាស់ទេធ្វើការអីមិនបានទេបងត្រូវហើយអូនបើសិនជា มันមាន mindset ជាអ្នក business ទេមិនចាប់ដាមពីទូចទេចង់ណែឯងរៀនដល់ master រៀនដល់បណ្ឌិតក្រោយធ្វើការភាក់ខែ4-5000ក្រោយពេលដែលណែឯងចាប់ដាមអាជីវកម្មណែឯងត្រូវចាប់ដាមឡើងវិញទាំងអស់ចាប់ដាមយ៉ាងម៉េចចាប់ដាមពីតាណាការដើមទីមកតំបងឡងមានការប្រមូលគៀងគោគ្នាមានការធ្វើ marketing ឡើងវិញដោយខ្ញុំអញ្ចឹងការទៅធ្វើការអូហមហាណាគេនិយាយថា អូខ្ញុំនឹងពិធីកមួយលបីអង្គដែរមានមុខមានមាត់សម្ភារសុទ្ធតែអុកញ៉ាឲ្យមលូអនឡាញគិតថាខ្ញុំខ្វល់អីបើខ្ញុំលូអនឡាញបានលុយជាងហងស្មើប្រាក់ខែខ្ញុំ3 4 5 6ដងហ្នឹង4 10ដងហ្នឹងតែខ្ញុំទៅខ្វល់ស្អីខ្ញុំទៅខ្វល់ពីតួលនីតិអាយោស័កបន្តិចបន្តួយកាពេកកំប៉ុងដែលគេនិយាយថាអ្នកលបីអ្នកលបីខ្ញុំមកខ្វល់ទេសំខាន់ខ្ញុំមាន mindset ជាអ្នក business ខ្ញុំថៃចាប់ដានពីតូចខ្ញុំត្រូវធ្វើអីគេខ្លះបងប្អូន នៅបាត់ដំបងមានគេប្រាច់នៅសេណេតបងសេណេតនៅបាត់ដំបងខ្ញុំកំពុងតែរោអ្នកអ្នកពូកែនៅបាត់ដំបងមានអ្នកចង់ចូលច្រើនណាស់ប៉ុន្តែអត់លះទេនិយាយត្រង់សារអ្នកបាត់ដំបងខាងប្រពន្ធខ្ញុំគឺអត់តមានអ្នកលះនៅក្នុងក្រុងបាត់ដំបងហ្នឹងទេខ្ញុំចង់បានអ្នកដែលលះខ្លាំងបន្តិចឲ្យគាត់រេប្រសិនភាព្រីមៀមនៅបាត់ដំបងហ្មងគាត់តំណាងភាព្រីមៀមនៅបាត់ដំបងហ្មងបើចង់បានភាព្រីមៀមគឺ ដងដាប់បងស្រីហ្នឹងគឺតំណាងធម៌បងសិក្រឹតហ្នឹងបាទបងហ្មងតិចទៀតយើងមានវិសាខា Skin Care វិសាខា Natural វិសាខា Natural វិសាខាគឺជាឈ្មោះរបស់ส ತ್ರ ីម្នាក់ដែលគាត់ចាស់ហើយនៅតែស្អាត Natural ធម្មជាតិប៉ុន្តែឈ្មោះពិតដែលគេហៅហ្មងគឺវិសាខា Natural Natural គឺអត់បកប្រែទេជា Skin Care ដែលញោមស elect ខ្លាំងបំផុតស elect ខ្លាំងជាងស្វ៊ូទៀត Skin Care ប្រាប់លៀបមុខហ៎ស្អ្វីស្អ្វី អញ្ចឹងយើងមានផលិតផល៤ដបឥឡូវយើងកំពុងសិក្សាលើការ Workshop ខ្ញុំតាក់ទងទៅ Taiwan តាក់ទងទៅ Australia តាក់ទងទៅ America តាក់ទងទៅ China តាក់ទងទៅ Thailand ចុងក្រោយខ្ញុំបានរងចាក់ដល់រល្អមួយហើយរងថ្ងៃហ្នឹងគឺមានរោងចក្រផ្សេងទៀតកំពុងឆាតមកខ្ញុំសួរថាសុក្រិតតើអ្នកឯងនៅត្រូវការ Skin Care នឹងទៀតអត់ខ្ញុំតបគេថា Skin Care អ្នកឯងល្អហើយប៉ុន្តែខាងខ្ញុំតេស្តអត់ទាន់ត្រូវទេអញ្ចឹងខ្ញុំអត់យកមកទេហើយគេនិយាយចង់ឲ្យខ្ញុំថាបើមិនយល់ទេមិនបាច់យកច្រើនទេខ្ញុំចង់ឲ្យ អាប់ផាតផ ਾਰ របស់ខ្ញុំហ្នឹងគឺមានទីផ្សារនៅសរខ្មែរខាងតៃវ៉ាន់ហើយខ្ញុំថាណូខ្ញុំអត់ត្រូវការខ្ញុំត្រូវការផលិតផលដែល quality ជាចាំបាច់ quality គុណភាពល្អហើយសុវត្ថិភាពលើផ្ទៃមុខបងប្អូនដឹងអីបងប្អូននៅខ្មែរយើងរងថ្ងៃនេះព្រោះ skin care គឺចាប់ឆាយហ្មងបើសុភ័ក្រ KX មនុស្សជាច្រើនចង់មានចង់បានតាមរយៈភាពខ្ជិលត្រូវអីអូន ចង់មានចង់បានចង់ស្រួលខ្ជិលអត់ដឹងថាអាមុននឹងបានអីមួយនឹងវាវេទនាវាត្រូវការការតាំងចិត្តនឹងកម្រិតណាដូចខ្ញុំអញ្ចឹងខ្ញុំជាប្រធានក្រុមហ៊ុនមួយតាំងពីដើមខ្ញុំមានលុយតែបើមិនស្ិនខ្ញុំហាយបុគ្គលិកជួយណែនាំផងជួយណែនាំបងផងបងណែតបងជួយឆាតចូលភេកខ្ញុំខ្ញុំឲ្យសហការីខ្ញុំបញ្យល់បងបន្ថែមបើមិនជីបងទទួលយកគោលការណ៍នឹងបានចាំបងខ្លាចគេដាច់គូចៃចាយខ្ញុំបើបងទទួលយកអត់បានទេអត់មានជំនឿចិត្តលើខ្លួនឯងទេសូមសួរបង ມັນໝັກກໍວ່າແນ່ນ້ໍາຂາດປ ેલ ເອຈັງບ່ອງຊາດເຈົ້າເພိပ်ບន្តិចມາເພື່ອໄດ້ຄູ່ໃຈຊາຍຍົ້ມໄດ້ຄູ່ໃຈຊາຍນໍາເຊະກາລີນັກກັນເພိပ်ຍົ້ມກໍປະດ ્યો ລບອງປະຖ ામ បើສັນຈະບອງຈ້ອງຈູບຍົ້ມປົ້ນຍົ້ມກໍຊາດຊົມບອງປົ້ນຫຼາຍອັດອີ່ໃດເ퇴ບາມັນຈ້ອງຈັ່ງບາເກີ້ຍຶງກົມລູບຈ້ອງມາໄວ້ງຽງງຽງຄືນໄວ້ມັນລືນພື້ເກັດບອງນິໄຍໄທໄທອໍຄຸນອົ້ນຕາງູນໄທສຸໄດນັ້ນຄືໄທບອງຈ້ອງໃຫ້ນ ណាស់បងសប្បាយចិត្តមើលឡាយអូនម្ដងម្ដងបងម៉ូនីកខ្ញុំអឺមានភ្នត់កំណត់មួយខ្ញុំអាចយ៉ាងមានបានតាមរយៈការជិះជួនកម្លាំងញុះឈាមអ្នកតៃឯងខ្ញុំលក់សាប៊ូខ្ញុំប្រម៉ូទថាសាប៊ូខ្ញុំល្អបើសាប៊ូខ្ញុំអាចល្អបងជប់ព្រើបើសាប៊ូខ្ញុំអាចល្អបងអាច complain តវ៉ាមកខ្ញុំវិញ បើគិតថាសប៊ូខ្ញុំល្អចាំមងប្រាអញ្ចឹងខ្ញុំមិនដាននិយាយថាសប៊ូខ្ញុំនឹងមានរង្វាន់ទេហើយវាមិនដានម៉ែសប៊ូក៏សក់អាណាមានរង្វាន់ទេនៅលើโลกហ្មងពិភពโลกនឹងគឺគ្មានទេប្រហែលជាគ្មានប្រហែលជាមាននៅតែសក់ខ្មៅយើងមួយអាសប៊ូក៏សក់មានរង្វាន់ហ្នឹងញុំអត់ចូលតេងផ្លាត់ផាចាំងហៅថាអោខហើយចាំបានល្អខ្ញុំខ្ញុំអត់រោសីអាថាអោខទេខ្ញុំរោសីអាថ្លៃ ញោមហុសីគឺអារបស់ថ្លៃអាល្អពួកញោមអ្នកចូលចិត្តប្រើរបស់ល្អអញ្ចឹងបានញោមដឹងថាទីផ្សារសេរីមានតែរបស់ល្អគឺរបស់ដែលមានតម្លៃរបស់ដែលមានតម្លៃថ្លៃភាកច្រើនគឺជារបស់ល្អអាហ្នឹងគឺជា standard ទូទៅលើโลกឯងតែមិនមែនមិនមែនប្រកាសថារបស់ថ្លៃហ្នឹងសុទ្ធតែល្អទាំងអស់ឯង តែវាអាស្រ័យទៅលើថាតើយើងគិតថាតើរបស់នឹងវាពិតមែនដល់ដូចគេនិយាយដែរឬអត់អញ្ចឹងខ្ញុំមិនណែប្រើភាពតេទៀងឲ្យយូយូម្ដងខ្ញុំប្រម៉ូសិនបញ្ចោះតម្លៃដើម្បីអីគេដើម្បីឲ្យអតិថិជនថ្មីថ្មីគាត់ពេញហើយអតិថិជនចាស់ខ្ញុំគាត់ត្រឡប់មកវិញយូយូម្ដងបញ្ចោះតម្លៃឲ្យបញ្ចោះតម្លៃបងប្អូនអើយបញ្ចោះតម្លៃក្រុមហ៊ុនចង់ខុសខ្សោលហើយអត់សូវចំណាញ់ទេអាពេលដែលបញ្ចោះឈុត a 46ចោះសសឆៃគត់36ចោះស32នឹងក្រុមហ៊ុនគឺដូចដូចបូមឈាមតម្លាក់អញ្ចឹងដូចបងប្អូនកំពុងបូមឈាមខ្ញុំអញ្ចឹងលួហើយបានក្រុមអាបានលុយនឹងហើយគឺប្រវលទៅហងចាក់វិញទេគ្មានបានចំណឹងឯងបងពុនផងពាក់ខែបុគ្គលិកផងខ្លៃទឹកខ្លៃភ្លើងខ្លៃជួលខ្លៃនេះខ្លៃនោះសពក៏បែបយ៉ាងអស់លេងពីខ្លួនហើយអញ្ចឹងសួរថាជោគជ័យតណាលឿនម៉េអ្នកឯងមានលុយក្រុមខ្ញុំមានលុយរយស៊ីរាប់ពាន់រាប់ម៉ឺនដុល្លារផង ខ្ញុំនៅពិបាកវេទនីចង់ងក់ប្រងៃន្សាំចង់ងប់ហើយម៉មបានលុយតិចតួចម៉មបានលុយចាក់សាំងឡានម៉មបានលុយធ្វើនេះម៉មបានលុយធ្វើនោះហើយចុះបងប្អូនឯងទាំងអស់គ្នាគ្រាន់តែយកលុយ20 30 40ដុល្លារយកទៅទិញហើយគេនិយាយថានែឯងជោគជ័យក្នុងរយៈពេល2ឆ្នាំមានលុយមានឡានមានផ្ទះបងប្អូនឯងទៅជឿគេដែរអាហ្នឹងបងឯងប្រៀបធៀបមើលទៅថាតើបងឯងញ៉ាំបកកងហ្នឹងតើខុសនឹងដូចបកកងមិនដែរឬអត់ ហើយអ្នកខ្លះចង់ធ្វើតំណាងចៃចាយខ្ញុំមកកកកបងប្រាប់បងអូនចង់រកស៊ីដែរប៉ុន្តែបងអត់មានដើមទុនហ្នឹងហើយអត់ដើមទុនត្រូវកាសសំសម្បើអត់មានដើមទុនជីវៈវិការត្រូវមានដើមទុនលុយដើមទុនចំណេះដឹងជំនាញចំណេះជំនាញហើយរកស៊ីអត់ដើមទុនគឺបបាក់បងហងថ្ងៃបើមិនជីអត់មានដើមទុនតប់បើមិនជីប្រវល់លុយអត់តាន់ទេដួលក្រុមហ៊ុន ក្រុមហ៊ុនណាកราวក្រុមហ៊ុនតូចក្រុមហ៊ុនធំហ្នឹងថ្ងៃហ្នឹងមិនមែនគេរោស៊ីមិនចំណេញទេប៉ុន្តែអាហេរ៉ៃវត្ថុបវលអតតនពេលខ្លះបវលអតតនឧទាហរណ៍ដាក់អៃវ៉ាន់ទៅភឹបលុយមកក្តាំងហ្នឹងអស់ហើយចុះអៃវ៉ាន់យើងមិនមែនលក់ពុបភ្លាមបានលុយមកផ្លែតទាំងដុំមកវិញណាយើងមិនត្រូវនសល់ចុះអាការគ្រប់គ្រងហេរ៉ៃវត្ថុហ្នឹងវាសំខាន់ណាស់ដោយតំណាងចៃច່າຍមួយចំនួនហ្នឹងគាត់និយាយថាយកលុយទៅទៅស្តុក អររប100ដុល្លារលុយដុំទៅពេលលុយវិញបានរីយអាលុយបានរីយប៉ុន្តែ profit margin នឹងវាខ្ពស់លុយបានរីយតែមកពីបងប្អូននឹងអត់មិនសមអត់មើលថែយកចិត្តទុកដាក់លុយនឹងឲ្យបានស្រួលបួលអាលុយណារូស៊ីអាលុយណាអាញ់ចាយលុយណាឲ្យតែនៅដៃអាញ់ចាយអងចឹងបងប្អូនអត់មាន mindset ជាអ្នករូស៊ីបាត់ហើយហើយចង់រូស៊ីធំប៉ុន្តែខ្ជិលចង់រូស៊ីធំប៉ុន្តែខ្លាច ចាងហោស៊ីធំប៉ុន្តែអត់ហ៊ានវិនិយោគចាងហោស៊ីធំប៉ុន្តែអត់ហ៊ានចាញ់មុខបងប្អូនតែមើលអង្គញាសក្កម៉ែអ្នកមានសក្កម៉ែអ្នកធំអ្នកធំទាំងអស់ដែលគេមានលុយវល់លានហ្នឹងថាតើគេហោស៊ីលាក់មុខអីឬក៏មិនឱ្យគេហោស៊ីគេហោស៊ីអឺអត់ដាក់លុយអីក៏មិនអាលុយហ្នឹងវាដោះមកខ្លួនវាឬក៏មិនគេរកស៊ីធំគេដាក់ទុនធំការងារ business គឺអ៊ីចឹងហ្មងការងារ business